ភាពអន្តរជាតិរវាងក្រុមម្ចាស់ផ្ទះក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាជាមួយនឹងក្រុមភ្ញៀវតាស៊ីគីស្ថានម្ចាស់ផ្ទះកម្ពុជាប្រើឯកសណ្ឋានពណ៌ទឹកប៊ិចបាទចំណែកឯក្រុមភ្ញៀវតាស៊ីគីស្ថានប្រើឯកសណ្ឋានពណ៌ក្រហមសុទ្ធតែម្ដងការប្រកួតដឹកនាំដោយអាជ្ញាកណ្ដាលសញ្ជាតិជប៉ុនហើយក្នុងការប្រកួតមិត្តភាពនេះដែរគ្រូបង្វឹកកម្ពុជាលោកខូជីខ្ជូស៊ូគឹបានប្រើប្រាស់កីឡាករវ័យក្មេងយ៉ាងច្រើននៅក្នុងជម្រើស11អ្នកដំបូងរបស់ខ្លួនត្រង់នេះជាការប៉ុនប៉ងមួយជើងរបស់កីឡាករសាទីបាទគាត់ប្រើជើងឆ្វេងទាត់តែបាល់នេះមិនកោងរកទីនោះទេបាល់ free kick ត្រង់នេះការបន្ថែមរបស់បាទកីឡាករក្រុមភ្ញៀវតែសង្គ្រោះបានដោយវីរៈតារាបាទ reaction លឿនមែនទែនអ្នកចាំទីវីរៈតារាបាទយើងមើលប្លង់ពីក្រោយវិញម្ដងការបន្ថែមនេះមិនពេញជើងល្អតែក៏គ្រោះថ្នាក់ដែរយ៉ាងណាក៏ដោយវីរៈតារានៅតែជួយបាន free kick ម្ដងទៀតក៏បាទមានការទប់ទម្លាក់ឲ្យមិត្តរួមក្រុមតែចលនារបស់គេគឺបាទមិនដល់បាល់ធ្វើឲ្យបាទឱកាសនៃការនាំមុខបានរំលងផុតទៅត្រង់នេះជាការទាត់របស់ស៊ីដានតែស្រាលស្រាលបាទគេទាញបាទដើម្បីទាត់ជើងឆ្វេងតាមជំនាញបាទបច្ចេកទេសរបស់គេតែបាល់នេះមិនចំគោលដៅនេះទេសម្រាប់តាស៊ីគីស្ថានគេមានឱកាសកាត់ត្រង់នេះមួយបាទតែក៏ស្កាត់បានពីអ្នកចាំទីវីរៈតារាបាទបាទទាត់សម្ដៅយកតែម្ដងឲ្យមិត្តរួមក្រុមដាក់តែជើងគឺចូលតែម្ដងត្រង់នេះការទាត់ free kick ជើងឆ្វេងរបស់បាទស៊ីដានបាទធ្លាក់ទៅតែអ្នកចាំទីកីឡាករបាទអូឡិកក៏បានជះសង្គ្រោះបាល់នេះបានចប់វគ្គទី1ក្រុមទាំងពីរមិនអាចរកគ្រាប់បាល់បញ្ចូលទីបានរៀងខ្លួន0ទល់នឹង0យ៉ាងណាក៏ដោយចូលដល់វគ្គទី2មានការប្រែប្រួលមួយចំនួនក៏ដូចជាការផ្លាស់ប្ដូរកីឡាករដែរហើយអ៊ូស្បេគីស្ថានអធិស្ឋានបាទគឺតាស៊ីគីស្ថានហាក់ដូចជាបាទដាក់សម្ពាធកម្ពុជាយ៉ាងខ្លាំងហើយក៏រកបានគ្រាប់បាល់បញ្ចូលទីដំបូងនៅនាទីទី51ដោយកីឡាករបំរុងបដូរចូលបាទសារ៉ុមជាអ្នកបាទទាត់បញ្ចូលទីយើងមើលត្រង់នេះការកាត់មកបាទគ្រីយ៉ាយកជើងរារាំងបុកនឹងរបាទីឡងមកសារ៉ុមជាអ្នកទាត់បញ្ចូលទីបាទបុករបាទីឡងត្រឡប់មកវិញបាទមានកីឡាករតាស៊ីគីស្ថានម្នាក់នៅទីនោះស្រាប់បាទទាត់បញ្ចូលទីនាំមុខ1-0ត្រង់នេះក៏ល្អណាស់ដែរការកាត់មករកជួរទី2ក៏ប៉ុន្តែបាទការបញ្ចប់ទីរបស់តាស៊ីគីស្ថានបុកនឹងបង្គោលទីខ្ទាតចេញក្រៅទៅវិញ។